អញ្ចឹងបងចុចលើនឹងមួយមកបាទបន្តមកទៀតបងប្អូនមកមើលកន្លែងនេះកន្លែងគេដាក់ថា reel កន្លែងគេដាក់ allow anyone to remix your feature public reel។ សួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមានវីដេអូខ្លីមួយទៀតចង់ចែករំលែកបងប្អូនអរគ្នា អំពីរបៀបនៃការបិទកុំឲ្យគេ remix វីដេអូជាមួយវីដេអូយើងបានណាពេលដែលយើងបង្ហោះចូលទៅក្នុង Facebook ឬក៏ទៅក្នុង Reel អីណាបងប្អូនអរគ្នានេះដូចចែនេះគឺគាត់បិទអញ្ចឹងទៅគឺគេអត់អាច remix វីដេអូជាមួយរបស់គាត់បានទេនេះគឺបែបនេះហើយក៏មានអឺ page ខ្លះគឺគេបិទរបៀបហ្នឹងណាគឺគេអត់ចង់ឲ្យយើង remix វីដេអូយើងជាមួយនឹងវីដេអូគេគឺដាក់ទន្ទឹមគ្នាអញ្ចឹងណាបងប្អូនអរគ្នាអញ្ចឹងដើម្បីបិទអញ្ចឹងបានបងប្អូនអរគ្នាចូលទៅក្នុង account Facebook របស់បងប្អូនសិនមកបន្តមកទៀតបងប្អូនចុចអាកន្លែងនេះណាចុចកន្លែងហ្នឹងមួយឥឡូវខ្ញុំចេញចូលទម្រង់ដើមឲ្យបងប្អូនមើលសិនណានេះដំបូងបងប្អូនចុចអញ្ចឹងហើយបងប្អូនយកកន្លែង setting and privacy ចុចលើនឹងមួយរួចហើយបងប្អូនយកកន្លែង setting ណាចុចលើ setting នឹងមួយមកបាទបន្តមកទៀតបងប្អូនអូស scroll វាទៅក្រោមបងប្អូនទៅរកមើលកន្លែង reel ឬក៏ post ណាបងប្អូនអរគ្នានេះឥឡូវវីដេអូនេះអញ្ចឹងបងប្អូនចុចលើនឹងមួយមកបាទបន្តមកទៀតបងប្អូនមកមើលកន្លែងនេះកន្លែងគេដាក់ថា reel កន្លែងគេដាក់ allow anyone to remix your feature public reel បានន័យថាអឺបើយើងអត់ចង់ឲ្យគេ remix ជាមួយវីដេអូយើងដោយតែកន្លែងក្បាលវីដេអូខ្ញុំបង្ហាញមិញហ្នឹងណាអញ្ចឹងបើបងប្អូនបិទអញ្ចេះបានន័យថាគេអាច remix វីដេអូជាមួយបងប្អូនបានណាអញ្ចឹងបើបងប្អូនអត់ចង់ទេបងប្អូនចុចបើកវាអញ្ចេះមកគឺគេអត់អាច remix វីដេអូគេជាមួយនឹងវីដេអូយើងបានទេហើយបើបងប្អូនចង់នេះអត់ចង់ឲ្យអ្នកដទៃគេ share វីដេអូ reel ចូលទៅក្នុង story អីហ្នឹងគឺបងប្អូនបិទវាកន្លែងហ្នឹងមកឥឡូវខ្ញុំបើកវាទាំងអស់ទាំងពីរអញ្ចឹងណាអញ្ចឹងបងប្អូនចុចថយមកអញ្ចឹងពេលដែលបងប្អូនផុស reel ទៅគឺគេអត់អាច remix ជាមួយនឹងវីដេអូបងប្អូនបានទេណាបងប្អូនអរគ្នាបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្ណឹងឯងបងប្អូនអរគ្នាចាំបងប្អូនពេញចិត្តកុំភ្លេចជួយចុច follow page ថ្មីខ្ញុំម្នាក់មួយផងណាអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូថ្មីទៀតសូមអរគុណ។